ត្រីបងប្អូនដែលចូលមកជួយសាមអ្នកមួយអ្នកមួយណាបងណាសូមជួយសាមផងពីព្រមនៅព្រឹកឡើងក៏លក់ធូរថ្លៃឲ្យបងប្អូនដែរគ្រប់យ៉ាងទាំងអស់ចំពោះមកបងប្អូនដែលចូលមកមេត្តាជួយសាមអ្នកមួយអ្នកមួយសូមបងជួយសាមផងណាបងណាពីព្រោះថ្ងៃនេះអីវ៉ាន់បងប្អូនត្រូវដឹកយកត្រូវបងប្អូនដែលត្រូវទៅខេត្តត្រូវទិញយកទៅខេត្តណាបងប្អូនណាចំពោះមកបងប្អូនដែលចង់បានជួយសាមអ្នកមួយអ្នកមួយណាបងណាសូមការសាមរបស់ពុកម៉ែបងប្អូនម្នាក់មួយម្នាក់មួយដើម្បីអីដើម្បីបញ្ជាក់ពីតម្លៃគ្រប់យ៉ាងពុកម៉ែបងប្អូនដែលចូលមកជួយសាមផងបងអាចខ្ញុំដុតទរេនឲ្យបងប្អូនមើលទរេននេះគឺដុតបែបនេះបងណាគឺល្អបែបនេះតែម្ដងហើយយើងយកមកដុតឲ្យបងប្អូនឃើញបងប្អូនដែលចូលមកជួយសាមម្នាក់មួយម្នាក់មួយផងបងអាជួយសាមឲ្យម្នាក់មួយម្នាក់មួយផងណាព្រោះអីផលិតផលថ្ងៃនេះធូរថ្លៃណាស់ចឹងបងប្អូនទាំងអស់គ្នាមេត្តាជួយសាមអ្នកមួយអ្នកមួយបងមើលសាច់យើងដុតទរេនទាំងមូលឲ្យបងប្អូនមើលតែម្ដងចឹងបងប្អូនអ្នកចូលមកសាមអ្នកមួយបងប្អូនសុំការសាម